ស្របពេលដែលវិស័យវិទ្យាសាស្ត្រមាននិន្នាការកើនឡើងវិញរយៈពេល2ខែដំបូងឆ្នាំ2024កម្ពុជាបានទាក់ទាញវិនិយោគប្រមាណជា69កម្រងបន្ថែមទៀតដែលចូលបញ្ជីជាស្ថពពោដោយក្រមព្រះសាអភិបាលកម្ពុជា CDC តួលវិនិយោគគឺ1385លានដុល្លារនិងបង្កើតឱកាសការងារថ្មីជាង67,000កន្លែង ដើម្បីតាមរបាយការណ៍នេតិកាសេដ្ឋកិច្ចនិងសង្គមប្រចាំខែកុម្ភៈ2024របស់กระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញដូចថាស្ថានភាពគម្រោងវិនិយោគឯកជនដែលទទួលបានការអនុញ្ញាតដោយក្រមពិគ្រោះឯកភាពកម្ពុជានៅក្នុងខែកុម្ភៈមានការកើនឡើងល្អប្រសើរគួរឲ្យកត់សម្គាល់ទាំងចំនួនគម្រោងទុនវិនិយោគនិងការបង្កើតដល់ការការងារថ្មីថ្មី ជាសកម្មភាពចំនួនកម្រោវិនិយោគនៅក្នុងខែកុម្ភៈ2024កម្ពុជាបានកម្រោវិនិយោគសរុប37កម្រងក្នុងនោះកម្រោនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមានចំនួន13កម្រងនិងក្រៅតំបន់សេដ្ឋកិច្ចពិសេសកម្រងថ្មីចំនួន23កម្រងព្រមទាំងកម្រោពង្រីកសេវាព្រំប្រតិកម្ម1កម្រងការវិនិយោគនេះបានប្រើប្រាស់ទុនប្រមាណ1119លានដុល្លារនិងបានបង្កើតឱកាសការងារថ្មីថ្មីចំនួន38,000នាក់ ជួវិញគម្រោងនៅក្នុងខែគຸមផិដីដែរបើធៀបនឹងខែមករា2024ស្ថានភាពវិនិយោគមានសញ្ញាល្អប្រសើរខណៈដែលចំនួនគម្រោងវិនិយោគកើនឡើង12%គម្រោងស្មើនឹង15%តួលេខវិនិយោគជាង540%និងលទ្ធភាពបង្កើតការងារថ្មីកើនឡើង33%បើធៀបនឹងខែគຸមផិឆ្នាំ2023វិញស្ថានភាពនៃការវិនិយោគឆ្នាំ2024ក៏មានភាពល្អប្រសើរដោយចំនួនគម្រោងវិនិយោគសរុបកើនឡើង16គម្រោងស្មើនឹង10 %ទុនវីដីយូកើនឡើង1000%និងការបង្កើតការងារថ្មីកើនឡើង73%តែតន្តិន្នកម្ពុជានេះដែរបើកិច្ចរយៈពេល2ខែដើមឆ្នាំ2024វិញរាជរដ្ឋាភិបាលកម្ពុជាទទួលបានកម្រូរវិទ្យុសរុប69គម្រោងទុនប្រមាណ1085លានដុល្លារក្នុងនោះបានបង្កើតការងារថ្មីចំនួនជាង67,000កន្លែង បើធីបនឹងរយៈពេលដូចគ្នាឆ្នាំ2023ចំនួនកម្រោវិទ្យុកើនឡើង38%ស្មើនឹង112%ទុនកើនឡើង505%និងបកកើតឱកាសការងារកើនឡើង68%